នៅវីដេអូមុនសិពើបាននិយាយតាក់ទងទៅនឹងព័ត៌មាននៅខាងសកលភពអង់គ្លេសដែលនាយករដ្ឋមន្ត្រីជីសនាបានធ្វើការបែនមិនឲ្យប្រជាពលរដ្ឋជាម្ចាស់ឬក៏បង្កាត់ពូជថ្មីតាក់ទងទៅនឹងសណ្ដោដែលមានឈ្មោះថា American XL Bully ដោយសារតែវាបានខំធ្វើឲ្យមានអ្នករកគាត់របួសនិងអ្នករកគាត់ស្លាប់បាត់បង់ជីវិតច្រើនហើយក៏មានខាងអ្នករកគាត់ចូលរួមច្រើនគាត់បានចូលទៅក្នុងនៅខាងក្រុមណាដែលអ្នកខ្លះគាត់និយាយពីប្រភេទសណ្ដោដែលគាត់ចង់សាប់ថ្ងៃនិងមានអ្នកខ្លះទៀតគឺគាត់និយាយតាក់ទងទៅនឹងមានតែប្រភេទ Husky ទេដែលស្រលគួរឲ្យស្រឡាញ់អញ្ចឹងទៅវីដេអូនេះសិពើនឹងនិយាយតាក់ទងទៅនឹងប្រភេទសណ្ដោ10ប្រភេទដែលកាចសាហាវបំផុតអញ្ចឹងយើងមកស្ដាប់ទាំងអស់គ្នាចង់ដឹងថាសណ្ដោដែលយើងចាប់មួយថ្ងៃស្ថិតនៅក្នុង10សត្វសណ្ដោដែរសិពើបាននិយាយលើកអត់ទី1 Pitbull Pitbull បានខាំហើយសម្រាប់មនុស្សអស់284នាក់បើគិតជាភាគរយ 65% នៃចំនួនអ្នកស្លាប់ដោយសារតែសណ្ដោខាំហើយកម្លាំងនៅក្នុងការខាំរបស់វាវិញគឺ235 PSI លេខ2 Rottweiler គេបាននិយាយថា Rottweiler នេះគឺជាប្រភេទពួកសត្វសណ្ដោដែលមានកម្លាំងខ្លាំងហើយអារម្មណ៍របស់វានឹងគឺកាចសាហាវមែនទែនហើយវាបានខាំដែលធ្វើឲ្យមានមនុស្សស្លាប់ដោយសារតែសណ្ដោខាំប្រភេទពួក Rottweiler នឹងគឺ45នាក់ចំពោះកម្លាំងដែលវាខាំគឺ328 PSI ទី3គឺប្រភេទពួក Germany Shepherd វាញ៉ាញ់ញ៉ាញ់តិចហើយហួងហាយតាក់ទងទៅនឹងទីតាំងរបស់វាវាបានខាំធ្វើឲ្យមានមនុស្សស្លាប់ចំនួន20នាក់កម្លាំងនៅក្នុងការខាំ238ទៅ291 PSI ទី4គឺ American Bulldog រាងកាយរបស់វាគឺរឹងមាំហើយវាបានខាំធ្វើឲ្យមានមនុស្សស្លាប់15នាក់កម្លាំងនៅក្នុងការខាំ305 PSI លេខ5គឺ Bullman Stiff ដែលគីឡូរបស់វានឹងអាចខ្ពស់បំផុតត្រឹម59គីឡូក្រាមវាបានខាំធ្វើឲ្យមានមនុស្សស្លាប់14នាក់កម្លាំងនៅក្នុងការខាំគឺ552 PSI លេខ6 Siberian Husky ដែលគេបាននិយាយថាវាមានសញ្ជាតិទាញនៅក្នុងការយករួចខ្លួននឹងគឺខ្ពស់ខ្លាំងមែនទែនវាបានសម្លាប់មនុស្សដែលការខាំរបស់វានឹងគឺស្លាប់13នាក់កម្លាំងនៅក្នុងការខាំគឺ320 PSI លេខ7 Labrador Retriever មានខ្លួនធំកម្លាំងខ្លាំងហើយងាយស្រួលក្នុងការចុះសម្រុងជាមួយនឹងប្រភេទសត្វសណ្ដោមួយនេះដោយសារតែបើសិនជាពួកគេអត់ត្រូវបានការគម្រាមកំហែងការធ្វើបាបអីនោះទេហើយវាបានខាំឲ្យមានមនុស្សស្លាប់នឹងគឺចំនួន9នាក់កម្លាំងនៅក្នុងការខាំ230 PSI លេខ8ប្រភេទពួក Boxer វាមានសាច់ដុំវាមានកម្លាំងខ្លាំងហើយវាចូលចិត្តការពារវាបានខាំធ្វើឲ្យមានមនុស្សស្លាប់ចំនួន7នាក់កម្លាំងក្នុងការខាំ230 PSI លេខ9 Doberman គេបាននិយាយថាវាជាប្រភេទសណ្ដោដែលយាមផ្ទះបានយ៉ាងល្អតែម្ដងវាបានខាំធ្វើឲ្យមានមនុស្សស្លាប់ចំនួន6នាក់ហើយកម្លាំងនៅក្នុងការខាំគឺ600 PSI លេខ10 Alaskan Malamute បានខាំធ្វើឲ្យមានមនុស្សស្លាប់ចំនួន4នាក់គេបាននិយាយថាប្រភេទ Alaskan នេះគឺវាអត់អង្គុយតែស្ដាប់ម្ចាស់វាបាន24ម៉ោងទេពេលខ្លះក៏វាអត់ស្ដាប់ម្ចាស់របស់វាដូចគ្នាហើយកម្លាំងនៅក្នុងការខាំគឺ400 PSI